អ្នកបើកឡាននេះឆ្លឿយហ่ะប្រញាប់ចូលខ្លួនមកដោះស្រាយជាបន្តហេតុអ្វីបើកឡានមិនមើលបលិសកំពុងសម្រួលចរាចរណ៍នៅខាងមុខសាលារៀនប៉រិជ្ជមិត្តជាទីមេត្រីរថយន្ត Staric ពោះទឹកប្រាក់មួយគ្រឿងបើកឆ្លឿយណាស់បំពេញយ៉ាងខ្លាំងមិនខ្វល់ពីសวัสดิภาพរបស់សិស្សសាលាមិនខ្វល់ពីសวัสดิภาพរបស់អ្នកដំណើរផ្សេងទៀតនៅលើផ្លូវហើយបានប្រមាថយ៉ាងធ្ងន់ធ្ងរចំពោះ គោលដៅអនុវត្តច្បាប់របស់មន្ត្រីនគរបាលដែលកំពុងសម្រួលចរាចរណ៍ឲ្យសះនៅខាងមុខវិទ្យាល័យជាភូខេតស្ប៉ៃរៀងយងភេកភ្លូការប៉ូលិសនគរបាលរដ្ឋបាលច្រកបន្ទេសនាវេលាថ្ងៃត្រង់ទី27ខែមករាឆ្នាំ2024នេះបានបង្ហោះវីដេអូខ្លីមួយមានរយៈពេល10វិនាទីបង្ហាញពីសកម្មភាពកម្លាំងមន្ត្រីកំពុងសម្រួលចរាចរណ៍ដែលមានដាក់រនាំងសញ្ញាបញ្ជាចរាចរណ៍លើទ្រូងផ្លូវទៀតផងតែប้ายចិញ្ចាចរថយន្តខាងលើมันបង្អង់លើបួន ជួនទៅដល់គ្មានខ្លាចញើតបះពាល់ដល់អ្នកដីតេឡាយខាងក្រោមនេះជាសំណេរទាំងស្រុងរបស់សម្បត្តិគិញកម្លាំងពោះនគរបាលរដ្ឋបាលច្រកបន្ទេសំរួលចរាចរណ៍មុខវិទ្យាល័យជាភូសូមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាកុំយកគម្រូអក្រក់ដោយរថយន្តដែលពាក់ស្លាកលេខភ្នំពេញ 2AX2346 បើមិនគោរពប្រលិះសូមគោរពច្បាប់ចរាចរណ៍បើមិនគោរពប្រលិះសូមកាត់ដល់អាយុជីវិតសេះដែលឆ្លងផ្លូវចូលសាលារៀនផង បើមិនគោរពប៉ូលីសសូមគិតដាល់អាយុជីវិតអ្នកដីផងម្ចាស់រថយន្តបើមិនចូខ្លួនមកសុំទោសជាសាធារណៈទេលោកនឹងត្រូវទទួលទោសតាមច្បាប់ជាធរមានកិច្ចទៅណាក៏មិនរួចដែរបន្ទាប់ពីបានឃើញសកម្មភាពប្រហើនរបស់អ្នកបើកបោចំលើយនេះហើយសាធារណៈជនជាច្រើនបានសំដែងអារម្មណ៍ខឹងសម្បានិងស្នើឲ្យសមត្ថកិច្ចស្ដារជ្រាវរកបក្កុលនោះមកផ្ដន់ទៀតទោសតាមច្បាប់ដោយមិនចង់ឃើញបញ្ចប់រឿងត្រឹមសុំទោសឡើយយ៉ាងណាក៏ដោយ ម្ចាស់រដ្ឋដឹកខាងលើសូមប្រញាប់ចូលខ្លួនមកដោះស្រាយបើមិនចង់មានបញ្ហាកាន់តែធំ